បាទសូមអនុញ្ញាតគោរពក៏ដូចជាជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសាជាថ្មីម្ដងទៀតចំពោះក្នុងថ្ងៃនេះផងដែរគឺយើងបានវិលត្រឡប់មកជួបគ្នាសាជាថ្មីជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងដែលធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តនៅតម្រុយឆ្នោតល្អឆុតច្បាស់ ដែលធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តនៅក្នុងថ្ងៃទី15ខែដប់ពីឆ្នាំ2026តម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងថ្ងៃនេះបើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងការចែកតម្រុយឆ្នោតទាំងអស់ក្នុងតម្រុយឆ្នោតអវងរបស់ខ្ញុំបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានឬក៏បងប្អូនប្រិយមិត្តបាទ ចង់តាមដានជាមួយនឹងតម្រុយឆ្នោតអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច like និង subscribe នៅ channel អវងរ៉មួយដើម្បីទទួលបានតម្រុយឆ្នោតល្អឆុតច្បាស់ពីអវងរបស់ខ្ញុំជារៀងរាល់ថ្ងៃ បាទដូច្នេះជាបន្តទៀតនៅក្នុងថ្ងៃនេះផងដែរ ជួបជាមួយនឹងការចែកតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងខ្ទង់ទី1ទាំងអស់គ្នាតែម្ដងទៅអាវងឆ្នោតចេញអីសម្រាប់ការចែកលេខតម្រុយឆ្នោតអវងរបស់ខ្ញុំក្នុងខ្ទង់ទី1ថ្ងៃនេះតម្រុយឆ្នោតគឺបានធ្វើការចែកជូនដល់ពុកម៉ែបងប្អូន ជាតម្រុយឆ្នោតអវងលេខ2ខ្ទង់ឲ្យបងប្អូនបាននៅលេខ54បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងលេខ1នេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបានហើយជាបន្តផងដែរសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសូមបន្តទៅជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតអវងរបស់ខ្ញុំជាបន្តនៅក្នុងខ្ទង់ទី2 អាវងឆ្នោតចេញអីឡាហ៊ូហើយជាបន្តទៀតនេះផងដែរចំពោះនៃការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំក្នុងខ្ទង់ទី2តម្រុយខ្ទង់ទី2បានឲ្យបងប្អូនប្រិយមិត្តបានលេខ11បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងការចែកលេខតម្រុយឆ្នោតអាវងរបស់ខ្ញុំថ្ងៃទី15នេះ បងប្អូនអាចយកវាទៅចាក់ផ្សងសំណាងជាបន្តទៀតបានបាទហើយដូច្នេះផងដែរនឹងជាបន្តនៅក្នុងខ្ទង់ទី3សូមពុកម៉ែបងប្អូនប្រិយមិត្តទៅមើលជាមួយនឹងតម្រុយឆ្នោតទាំងអស់គ្នាអាវងឆ្នោតចេញអីសំរាប់ការចែកលេខតម្រុយឆ្នោតនៅក្នុងខ្ទង់ទី3ជាបន្តទៀតនេះ បាទជាមួយនឹងការចែកតម្រុយឆ្នោតរបស់ខ្ញុំនៅក្នុងខ្ទង់ទី3សម្រាប់តម្រុយឆ្នោតអវងគឺបានធ្វើការចែកជូនដល់ពុកម៉ែបងប្អូនមាននៅលេខ43បើបងប្អូនប្រិយមិត្តពេញចិត្តជាមួយនឹងការចែកជូនតម្រុយឆ្នោតរបស់ខ្ញុំក្នុងថ្ងៃនេះបងប្អូនអាចយកទៅចាក់ផ្សងសំណាងជាបន្តទៀតបាន បាទហើយដូច្នេះផងដែរជាបន្តទៅទៀតសូមពុកម៉ែបងប្អូនបាទនៅក្នុងថ្ងៃនេះខាងខ្ញុំក៏បានអស់តម្រុយឆ្នោតសម្រាប់ធ្វើការចែកជូនដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្ណឹងដូច្នេះខាងខ្ញុំក៏សូមអនុញ្ញាតគោរពជម្រាបលាដល់ពុកម៉ែបងប្អូនប្រិយមិត្តត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀត ជួបជាមួយនឹងការចែកលេខតម្រុយឆ្នោតក្នុងខ្ទង់ទី 3 អធិស្ឋានគឺថ្ងៃទី 20 ជាបន្ត